รีบสู้มองโปนต่างออกนี้ทั้งนี้นี่ខ្ញុំមកបង្ហាញពីរបៀបធ្វើទឹកប្រទាលកន្ទុយក្រពើជារូបមន្តធ្វើលក់ជាដំបូងយើងត្រូវយកប្រទាលកន្ទុយក្រពើមកលាងសម្បកវាចេញឲ្យស្អាតហើយយើងចាត់កន្ទុយវាចេញទៅហើយយើងកោសអាជាតិលឿងដែលនៅជាប់ប្រទាលកន្ទុយក្រពើនឹងចេញព្រោះអានឹងវាញ៉ាំទៅវាប៉ះពាល់ដល់សុខភាពហើយយើងចាត់អាធ្មង់ប្លានឹងចេញឲ្យកោសចោលឿងចេញដូចគ្នាហើយយកវាទៅលាងទឹកម្សាទៀតបន្ទាប់មកយើងពុះវាជាពីរបងប្អូនដើម្បីងាយស្រួលក្នុងការចិតសម្បកចាសម្បកនោះយើងត្រូវចិតវាឲ្យស្អាតណាកុំឲ្យវានៅសល់អាខៀវសម្បកហ្នឹងគឺវាធ្វើឲ្យកំពូលហើយល្វីងញ៉ាំអត់ឆ្ងាញ់ទេហើយយើងយកវាមកលាងទឹកឲ្យស្អាតម្ដងទៀតនេះយើងលាងឲ្យវាអស់ជាតិជ័រលឿងហ្នឹងបងប្អូនគឺយើងត្រូវរុះវាដោះវាស្អាតសិមយើងយកវាទៅចាត់ឬក៏ចិញ្ច្រាំវាឲ្យម៉ត់ទៅតាមចំណង់ចំណូលចិត្តបងប្អូនហើយយើងហាន់វាឲ្យវាគេកង់តូចចឹងទៅដើម្បីញ៉ាំទៅវាឆ្ងាញ់តោះមកយើងដាំទឹកចាទឹកនេះខ្ញុំដាក់ចំនួន3លីត្រដាក់ស្លឹកតើយ1ដុំហើយខ្ញុំមានស្ករទឹកក្រូចឆ្មាអំបិលទឹកតើយនិងទឹកឃ្មុំទឹកវារៀងក្តៅពុះហើយយើងដាក់ស្ករអំបិលចូលចាចំពោះស្ករផងដែរនេះខ្ញុំដាក់ចំនួន4ខាំចំពោះស្ករយើងដាក់តាមចំណង់ចំណូលចិត្តទេបងប្អូនតែរូបមន្តធ្វើលក់យើងដាក់តំណឹងបានហើយតមកវារលាយស្ករយើងលើកវាចេញមកសិនមកលើកចេញហើយសូមយើងដាក់ទឹកក្រូចឆ្មាចូលហើយនឹងទឹកឃ្មុំចំនួន2ស្លាបព្រាបាយហើយយើងនឹងដាំទឹកស្ងោរប្រទាលកន្ទុយក្រពើយើងចំពោះទឹកស្ងោរយើងដាក់2លីត្រគឺសរុបទឹកទាំងអស់គឺវា5លីត្រណាបងប្អូនហើយយើងគ្របកម្របវាស្ងោរវាឲ្យពុះទៅតបមកយើងយកកន្ត្រងហើយនឹងស្បៃមកត្រប់ហើយយើងចាក់អាទឹកដែលយើងដាំទុកទឹកស្ករដាំទុកមុនហ្នឹងយកវាមកចាក់ត្រង់វាព្រោះទឹកហ្នឹងវាអាចមានគតិអត់ស្អាតអញ្ចឹងយើងត្រង់វាដើម្បីមានអនាម័យកាន់តែខ្ពស់ហើយយើងកូរវាសព្វទៅយើងគ្របវាមកឲ្យវាពុះហ្នឹងហើយពុះហើយយើងដួសពុះវាចេញណាដួសពុះហ្នឹងដួសចេញឲ្យបានវាថ្លាដើម្បីទឹកនឹងវាថ្លាណាចាតែប៉ុណ្ណឹងគឺរួចរាល់ហើយយើងអាចទុកឲ្យវាត្រជាក់ ហ
នេះអាចញ៉ាំជាមួយទឹកកកចាដាក់ទឹកកកចូលហើយយើងដួសទឹកនឹងមកដាក់ញ៉ាំទៅគឺវាត្រជាក់ឆ្ងាញ់ហើយយើងបសល់នេះយើងច្រកដាក់ដបទុកខ្លះសេយើងអាចទុកញ៉ាំបានរយៈពេល1អាទិត្យទៅ10ថ្ងៃដាក់ក្នុងទូទឹកកកបើដាក់ក្រាលទៅអត់បានយូរទេ